រហែលមួយអាទិត្យប៉ុណ្ណោះខ្ញុំបាននាំកូនត្រឡប់ទៅភូមិវិញព្រោះដំបៅនៅជើងគេបានក្រៀមសះជាបណ្ដាបណ្ដាហើយដោយបានថ្នាំដាសនងលាយជាមួយថ្នាំទឹកក្រហមរួយលាបពីលើជារឿយៗដែលយកទៅត្រៀមទុកលាបនៅឯភូមិទៀតផងហើយគោនឹងយកទៅត្រៀមទុកសម្រាប់លាបនៅឯភូមិទៀតផងនៅពេលប្រលប់ទៅនោះមានអ្នកខ្លះដែរអាណិតខ្ញុំព្រោះខ្ញុំខំប្រឹងគូរុកឲ្យគេគោបានអំណោជាស្ករជាថ្នាំជក់និងជួនកាជាមន់ឈ្មោះញីជំទង់ពីបីក្បាលសម្រាប់ឲ្យខ្ញុំយកទៅចិញ្ចឹមបន្តពូជទៀតផងឥឡូវចូលដល់ឆ្នាំ1978ហើយការប្រមូលផលស្រូវស្រែសន្ទូងនិងស្រែពងរឿមិនទាន់ចប់ជាស្ថានភាពនៅឡើយទេតែយុទ្ធនាការស្រែដាំបានប្រព្រឹត្តយ៉ាងសស្រាក់សស្រាំដែរដូចខ្ញុំបានព័ត៌មានពីដើមមកខ្លះហើយនៅស្រុកលើក្រៅពីស្រែសន្ទូងនិងស្រែពងរឿគេបានរៀបព្រៃកាប់ដើមឈើនិងដុតកំទេចកំទីកូនឈើតូចៗឲ្យក្លាយជាជីហើយគេយកកន្លែងនោះសម្រាប់ដាំពោតឬដាំស្រូវទៀតផងនេះជាប្រពៃណីរបស់ប្រជាជនស្រុកលើដែលមានទម្លាប់តាំងពីយូរលង់ណាស់មកហើយខ្ញុំមិនហ៊ាននិយាយប៉ះពាល់ដល់ទំនៀមទម្លាប់នេះទេព្រោះគេសំអាងថាការរៀនប្រៃដើម្បីធ្វើស្រែចម្ការនេះគឺសម្រាប់ដោះស្រាយជីវភាពប្រចាំថ្ងៃប៉ុន្តែការរៀនប្រៃនេះច្រើនតែប៉ះពាល់ទៅលើដើមឈើធំៗហើយបង្កាប់ដើមឈើធំៗដែលមានអាយុរាប់សិបឆ្នាំមកដូរយកកន្លែងសម្រាប់ដាំពោតឬស្រូវបំដប់គុំនោះដូចជាមិនសមសោះហើយឆ្នាំណាក៏មានការកាប់ឈើរៀនប្រៃនេះដែរដែលជាទង្វើមួយគួរឲ្យសោកស្ដាយជាទីបំផុតខ្ញុំគ្រាន់តែគិតឃើញក្នុងចិត្តប៉ុណ្ណោះតែមិនហេតុដែលហ៊ានបញ្ចេញសម្លេងមកក្រៅទេដោយខ្លាចគេចោទថាប្រឆាំងនឹងផែនការរបស់អង្គការគេយកទៅបាយចោលម្យ៉ាងទៀតស្រែដាំឬស្រែចម្រឹងនេះមិនទាន់មានភ្លឺឬត្រូវការទឹកភក់បាចបញ្ចេញបញ្ចូលឡើយគឺនៅពេលច្រានដាំគេស្រោចទឹកមួយជ្រោចតែម្ដងជាការស្រេចដោយពឹងតែទៅលើសំសើមនិងពឹងទឹកភ្លៀងប៉ុណ្ណោះតាំងតាពីដូររហូតដល់ស្រូវទុំចុះច្រូតជាពិសេសស្រែស្រូវដាំគេច្រានតែរៀនប្រៃនៅក្បែរមាត់ស្ទឹងឬនៅក្បែរត្រពាំងបឹងបួរដែលមានសំណាមជ្រាបក្នុងដីជាអចិន្ត្រៃយ៍ប៉ុន្តែដែលសំខាន់នៅក្រៅពេលសម្រុកជ្រឹងដាំហើយចាំបាច់ត្រូវតែមានមនុស្សមកចាំយាមជារៀងរាល់ថ្ងៃបើពុំនោះទេពិតជាក្របស្រូវនោះដុះពុំទាន់ឡើយស្វានឹងនាំគ្នាមកលួចឆ្កឹះឬបកស៊ីអស់ជាមិនខានបើហេតុនេះហើយទើបស្រែមួយអំពោកនៅក្បែរមាត់ស្ទឹងនោះបានត្រូវប្រធានភូមិចាត់តាំងភ្លាមឲ្យរុកខ្ញុំជាអ្នកនៅចាំយាមការពារទាំងថ្ងៃទាំងយប់ប៉ុន្តែដោយសារខ្ញុំមិនទាន់បានត្រៀមខ្លួនជាមុននិងមិនបានបើកស្បៀងអង្គរត្រីសាច់ប្រហុកអំបិលពីផ្ទះបាយយើងរួមផងគេអាចជាស្រ័យឲ្យអ្នកផ្សេងមកដូចចាំជំនួសមួយយប់សិនឲ្យស្អែកឡើងទើបឲ្យខ្ញុំមកទទួលយាមបន្តតាំងពីព្រលឹមក្រោយដែលទទួលការចាត់តាំងដូច្នេះហើយខ្ញុំក៏សុំគេត្រឡប់ទៅផ្ទះមុនដើម្បីទៅបើករបបស្បៀងពីផ្ទះបាយនិងប្រាប់ប្រពន្ធកូនដែលនៅកន្លែងក្រៅជ្រូកឲ្យដឹងផងជួនជាពេលដែលខ្ញុំដើរសរសៀរតាមមាត់ស្ទឹងចិត្តបត់ចូលទៅក្នុងភូមិខ្ញុំប្រទះឃើញប្រពន្ធខ្ញុំកំដៀបកូនល្អីមួយឡើងពីកំពង់ទឹកមកជាមួយកូនប្រុសពៅប្រពន្ធខ្ញុំប្រាប់ថាគេនាំកូនមករកកាប់ដាំផ្ទៃយកទៅបបរលាជាមួយកន្ទក់និងដាំជែកឲ្យជ្រូកតែឆ្លៀតចុះទៅរាវលាក្នុងស្ទឹងបន្តិចនឹងមួយទឹកផងខ្ញុំមើលទៅក្នុងកូនល្អីមិនត្រឹមតែឃើញលៀសប្រហែលកន្លះល្អីប៉ុណ្ណោះទេថែមទាំងឃើញត្រីរស់មួយក្បាលប៉ុនកដៃជានៅជាមួយនោះដែរជាហេតុធ្វើឲ្យខ្ញុំនឹកឆ្ងល់ហើយសួរប្រពន្ធខ្ញុំក៏ប្រាប់មកទៀតថាមានប្រុសម្នាក់ជាអ្នក17មេសាដូចយើងដែរបានជិះទូកជាមួយអង្គការនេសាទមកដល់ទីនេះជាមួយអង្គភាពនេសាទមកដល់ទីនេះជួនជាទូកគ្រឿងបន្តិចគេក៏នាំគ្នាចុះរុញក៏បានជួបនឹងខ្ញុំដែរកំពុងរាវលាគេថាធ្លាប់ស្គាល់យើងនៅឯភ្នំពេញដែរព្រោះគេឲ្យត្រីមួយនេះមកខ្ញុំនៅលោកសັບខៀវប្រាប់បន្ថែមថាសូមឲ្យយើងប្រយ័ត្នខ្លួនខំប្រឹងធ្វើការឲ្យមែនតែនព្រោះនៅផុតរដូវដកស្ទូងនេះនឹងមានការបោសសម្អាតទៀតហើយគឺផុតពីគ្រួសារទាហានដល់វេនបញ្ញវន្តអ្នកចេះដឹងនិងគ្រូបង្រៀនម្ដងខ្ញុំរៀងខ្វល់ចិត្តសាជាថ្មីនៅពេលដែលបានទទួលដំណឹងនេះប៉ុន្តែបានតាំងចិត្តជាមួយប្រពន្ធថាខំប្រឹងប្រែងតស៊ូលុបដំខ្លួនប៉ុណ្ណឹងហើយបើគេយកទៅវាយចោលទៀតក៏ស្រេចតែតាមផលកម្មវាសនារបស់យើងចុះព្រោះថ្មីរបស់គុកនេះមិនមែនជញ្ជាំងមិនមានជញ្ជាំងដូចគុកនៅព្រៃកន្លែងតែវាមិនអាចចេញទៅណារួចទេក្រោយពីរៀបចំស្បៀងរួចរាល់ហើយស្អែកឡើងខ្ញុំប្រញាប់ទៅកាប់បឹងឆ្កែស្អុយដែលជាកន្លែងស្រែដាំនោះតាំងពីព្រឹកព្រលឹមព្រៀងៗតែម្នាក់ឯងដោយមិនបានយកកូនប្រុសឲ្យទៅដេកជាមួយទេព្រោះនៅទីនោះនៅជិតចម្ងាយពីភូមិប្រហែលជា2គីឡូម៉ែត្រប៉ុណ្ណោះហើយมันមានអ្វីដែលគួរឲ្យខ្លាចដូចស្រែដែលនៅជិតភ្នូខ្មោចគ្រួសារទាហាននោះផងគ្រាន់តែរៀងស្ងាត់បន្តិចនឹងមានឈ្មោះមិនសូវពីរួចប៉ុណ្ណោះប្រហែលជាគ្រាមុនមានឆ្កែប្រមាញ់មកស្លាប់ស្អុយចោលនៅទីនេះទើបបានគេហៅឈ្មោះគួរឲ្យខ្ពើមបែបនេះអ្នកចាំស្រែពីមុនដែលខ្ញុំត្រូវទៅផ្លាស់វេនបានពន្យល់ប្រាប់ខ្ញុំឲ្យដឹងថែមទៀតថានៅទីនេះគ្មានសេកឬកងោកទេ
ប៉ុន្តែមានស្វាច្រើនណាស់វាឆ្លងស្ទឹងពីត្រង់ម្ខាងមកម្ដងម្ដងរាប់រយមានទាំងញីទាំងឈ្មោលកូនចៅប្រតោងកំករញីករញាច់គួរឲ្យខ្លាចណាស់ហើយត្រូវចាំថាក្នុងមួយថ្ងៃវាឆ្លងមកតែពីរពេលទេគឺពេលចិត្តបាយថ្ងៃត្រង់និងពេលរសៀលត្រជាក់ក្រៅពីនោះវាដាច់ខាតមិនឆ្លងមកទេយើងអាចឆ្លៀតធ្វើអ្វីក៏បានដែរតែគំភ្លេចថានៅពេលស្រូវមិនទាន់ដោះវាមិនសម្រុកមកប៉ុន្មានឡើយតែពេលស្រូវដោះល្អហើយនោះត្រូវតែប្រុងប្រយ័ត្នឲ្យមែនទែនជួនកាលឯងរកឆ្លៀតហូបបាយមិនផងមិនបានផងក៏មិនដឹងទោះបីជាគេប្រាប់ថាទីនេះមានតែស្វានិងមិនមានសត្វអ្វីទៀតហើយស្វានោះនឹងឆ្លងមករំខានក្នុងមួយថ្ងៃពីរដងក៏ដោយក៏ខ្ញុំមិនទុកចិត្តសោះឡើយព្រោះខ្ញុំខ្លាចគេនិយាយកុហកខ្ញុំខ្ញុំឲ្យខ្ញុំធ្វើប្រហែបាត់បង់ការប្រុងប្រយ័ត្នដែលចោលមុខនេះទីនាំឲ្យសត្វទាំងនោះលួចចូលមកឈ្លានពានស៊ីស្រូវអស់ច្បាស់ខ្ញុំជាត្រូវមានកំហុសគេយកទៅវាយចោលហើយគឺខ្ញុំត្រូវតែចាំសម្ដីបរោះដែលឲ្យត្រីមកប្រពន្ធខ្ញុំនោះគ្រប់នាទីទាំងអស់ព្រោះខ្ញុំក៏ចាត់ចូលក្នុងចម្ពោះបញ្ញវន្តម្នាក់ដែរដែលគេចាំបាច់ត្រូវតែតាមដានជាប់រហូតដោយមានស្មារតីភ្ញាក់រលឹកជាប់យ៉ាងនេះហើយទើបខ្ញុំមិនដែលហ៊ានដើរចោលខ្ទមដែលនៅក្បែរខ្នោកឈើយ៉ាងធំសម្រាប់ចាំមើលស្រែដាំនោះឡើយសូមបញ្ជាក់ថាខ្នោកគឺដុំកត់ឈើធំៗដែលគេកាប់រំលំដុតហៅឆេះមិនអស់នៅសល់អាចសងខ្ទមពីក្រោមសម្រាប់ជ្រកជួនកាលខ្ញុំលួចឆក់ពេលតែបន្តិចបន្តួចប៉ុណ្ណោះដើម្បីដើរបែបបន្លែដែលដោះនៅតាមទួលក្បែរដូចជាត្រួយរនោងត្រួយមរះត្រួយលពៅត្រួយសៅម៉ាងយកមកស្ងោលាជាមួយបបរដើម្បីឲ្យមានបរិមាណច្រើនព្រោះរបបអង្គរគេឲ្យមួយថ្ងៃតែកន្លះកំប៉ុងទេមិនដោយការទៅបរទេសដឹកជីដីនោះឡើយគឺឲ្យតែដល់ពេលចុះធ្វើស្រែតែងតែខ្វះខាតដូចនេះឯងដូច្នេះខ្ញុំត្រូវតែរកជីវទំពាំងដែលនៅក្បែរព្រៃនោះមកចិតលាជាមួយបន្លែទាំងប៉ុន្មានដោយបងប្រហុកត្រីកំភ្លៀងលាជាមួយអំបិលនិងញីស្លឹកក្រែកដាក់បន្ថែមទៀតដើម្បីឲ្យវាខាប់ខ្លាយទៅជាបបរផឹបបបរភិឬបបរគ្រឿងដែលខ្ញុំអាចទុកហូបដល់ល្ងាចដល់យប់មិនពិបាកដាំស្លពីរដងនិយាយព្រឹងអំបិលខ្ញុំពិតជាមិនអាចប្រើយុទ្ធសាស្ត្រដោយកូនខ្ញុំដែលយកអំបិលបងក្នុងភ្លើងដើម្បីឲ្យវាផ្ទុះបង្អើស្វានោះទេព្រោះអំបិលគេបើកឲ្យមកតិចណាស់ល្មមតែប្រើមួយអាទិត្យគឺខ្ញុំរកវិធីផ្សេងវិញដូចជាក្រៅពីនោះគូត្រដងបងអើខ្ញុំយកឈើមកចងផ្អោបធ្វើដូចជាស្នាឬកំភ្លើងសម្រាប់លើកចំលើឲ្យវាខ្លាចព្រោះស្វាចេះណាស់ល្មមៗវាមិនរត់ទេគឺវានៅអង្គុយសម្លក់នឹងចេញថ្មិញស្ញាញ់មករកយើងទៀតផងដោយស្រែដាំដែលខ្ញុំចាំនោះស្ថិតនៅប្របមាត់ស្ទឹងចម្ងាយប្រហែល30ម៉ែត្រប៉ុណ្ណោះខ្ញុំក៏អាចលួចឆ្មក់យកសន្ទូចបិទមួយចំលែនទៅដោតបង្កាយចោលបានជាត្រីក្រាញ់កញ្ចោះកំភ្លាវយកមកផ្សំធ្វើម្ហូបខ្លះដែរតែមិនហ៊ានទៅសង្កកនៅយូរទេដោយខ្លាចសត្វប្រឡប់ផ្សេងៗមកលួចកាយក្របស្រូវពីរំដៅស៊ីឯ6ថ្ងៃកន្លងទៅរហូតដល់ស្រូវទុំខ្ញុំតែងតែមានការប្រុងប្រយ័ត្នជានិច្ចយ៉ាងនេះជារៀងរហូតហើយកាន់តែប្រុងប្រយ័ត្នថែមទៀតនៅពេលដែលស្រូវដោះចោលខ្លំឆ្ងុយទៅដល់វងស្វានោះទោះបីពេលយប់មិនសូវរវល់រឿងធ្វើម្ហូបដូចពេលថ្ងៃក៏ដោយតែខ្ញុំមិនដែលធ្វើប្រហែសម្ដងណាទាល់តែសោះព្រោះខ្ញុំតែងឮអ្នកខ្លះនិយាយថាក្រៅពីស្វាក៏នៅមានក្តាន់ប្រាមកលួចបិចស្រូវដែលទើបដោះនេះស៊ីម្ដងដែរឯជួបព្រៃទាល់តែស្រូវនោះចេញផ្លែទើបវាបានវាចូលមកលុកលុយទាំងវងតែម្ដងខ្ញុំអង្គុយជក់បារីនៅមុខភ្នក់ភ្លើងរៀងរាល់យប់ដល់ត្រជាប្រងស្ដាប់ឲ្យតែមានសូរសម្រាប់អ្វីផ្លែកបន្តិចចាប់វាយត្រឡោកស្រែកបន្តភ្លាមហោះជួនកាលពេលលឺសម្លេងមន់រងាវនឹងឆ្កែលឺមកពីភូមិខ្ញុំក៏បានដាច់អារម្មណ៍តាមផ្សែងបារីគិតវែងឆ្ងាយពីវាសនាជីវិតរបស់ខ្លួនឯងនិងប្រពន្ធកូនដែរខ្ញុំគិតថា3ឆ្នាំហើយដែលមករស់នៅជាមួយពឹកសាតាវ៉ាក្នុងព្រៃស្រុកលើដ៏សែនស្រងឯស្រងោចរស់បែបនេះក៏ហាក់ដូចជាស្ងប់ស្ងាត់ស្រួលម្យ៉ាងដែរមិនអ៊ូអរតបប្រមល់ដូចនៅឯទីក្រុងដែលពោពេញដោយបរិយាកាសអ៊ូអាប់ស្មុគស្មាញបើសិនជារបបនោះឲ្យហូបឆ្អែតគ្រប់គ្រាន់ឲ្យមានស្លៀកពាក់គ្រប់គ្រាន់ជាងនេះបន្តិចនឹងកុំឲ្យកាប់សម្លាប់ទោះបីជាធ្វើការចាប់យើងតាមត្រែងប៉ុណ្ណេះប៉ុណ្ណោះក៏ដោយក៏អាចទ្រាំបានដែរជួនកាលខ្ញុំតែងប្រមូលអារម្មណ៍គិតស្មោះស្រមៃជាមួយសម្រាប់ធម្មជាតិព្រៃស្រុកលើនេះកត់ត្រាទុកនៅក្នុងចំណេះក្រដាស់ជារៀងរាល់យប់មុននឹងសងំដេកនៅក្បែរភក់ភ្លើងក្នុងខ្ទមនោះប៉ុន្តែពេលណាក៏ដោយមុននឹងសងំដេកខ្ញុំតែងនឹកទៅដល់កូនប្រពន្ធដែលនៅឯភូមិជានិចខ្ញុំនៅចាំបានថាពេលដែលខ្ញុំទៅចាំស្រែចម្រឹងឯបឹងឆ្កែស្អុយនោះក៏មានអនុសាវរីយ៍ដ៏រំជួលចិត្តមួយដែលមិនអាចបំភ្លេចបានរហូតមកដល់នឹងពេលនេះដែរគឺនៅព្រឹកមួយពេលដែលខ្ញុំរកអ្វីមកផ្សំខ្សែផ្សំធ្វើម្ហូបមិនបានពោះត្រីក៏មិនមកស៊ីសន្ទូចបន្លែបង្ការក៏រិចរិលអស់លាស់មិនទាន់ខ្ញុំក៏ឆ្លៀតឱកាសដើរសរសៀលទៅតាមមាត់អូដែលនៅចិត្តនោះដើម្បីរកមើលក្រែងមានរុនកងកែបរុនក្តាមដោយអូនោះមានជំរាលដីជ្រៅចុះទៅក្រោមខ្ញុំក៏មើលពីចម្ងាយទៅឃើញលបមួយຕົកចោលនៅបាត់អូដែលមានតែទឹកភក់បន្តិចចង់ខាស់រឹងទៅហើយខ្ញុំគិតថាលោកនេះប្រហែលជាអ្នកចាំស្រែមុនយកមកដាក់ហើយភ្លេចចោលនៅទីនេះទ
ើបខ្ញុំដើរចុះទៅប្រុងលើកយកទៅដាក់ឯមាត់ស្ទឹងវិញក្រែងបានជាប់ត្រីខ្លះប៉ុន្តែនៅពេលខ្ញុំដើរចូលទៅជិតលោប្រុងលើកស្រាប់តែភ្នាក់កន្ទ្រាក់លោតផយក្រោយវិញ 3-4 ជំហានដល់ឃើញពស់មួយកំពុងឆ្វាយរង្វើនៅពីក្នុងនោះពស់នោះប្រហែលប៉ុនកំភួនជើងកូនប្រុសខ្ញុំប្រវែងមិនដឹងប៉ុន្មានទេហើយមិនស្គាល់ថាជាពស់អ្វីផងតែនៅលើខ្លួនវាមានកលាពណ៌ខ្មៅពុះភ្លាក់លីលឿងមើលទៅគួរឲ្យខ្លាចប៉ុនប្រមាណទោះបីតាំងពីដើមមកខ្ញុំធ្លាប់ខ្លាចសត្វពស់ជាងខ្លាចអ្វីទៀតក៏ដោយតែពេលដែលឃើញពស់នោះសេចក្តីស្រែកឃ្លានបានចូលមកដាស់អារម្មណ៍ភ្លាមថាសូម្បីតែថ្លែងបង្គួយខ្ញាដំរីឬកណ្ដុរកណ្ដៀខ្ញុំហូបទៅហើយចុះទម្រាំបាត់ពស់ទុកតើទុកធ្វើអ្វីវាអាចជួយផ្សំជាមួយនឹងមហូបបាន 3-4 ពេលដែរប៉ុន្តែដោយនៅតែខ្លាចនឹងមិនដឹងធ្វើអ្វីយ៉ាងណាឲ្យពស់ស្លាប់បាននោះខ្ញុំក៏កាប់មែកឈើមួយវែកគូសំហើយរងមាំដូចជាដំបងទាញពួកខ្សែលបអស់វាសំឡើងមកលើគោផុតពីបាតអូពេលនោះពស់កញ្ជ្រោលរមួយឬបំរះចង់របើកធ្លាយទ្រង់មកក្រៅហើយក្បាលវារាចុះឡើងលៀនអណ្ដាតឆ្វាចឆ្វាចប្រុងរកផ្លូវចេញខ្ញុំគិតថាពស់នោះប្រហែលជាឃ្លានចំណីណាស់ហើយបានជារឿងបំរះឆ្លេះឆ្លាតដូច្នេះប៉ុន្តែវាឃ្លានមិនដល់ខ្ញុំឃ្លានទេជីវិតវាអាចនឹងជួយផ្សំឲ្យខ្ញុំរស់បានតទៅទៀតដែលនេះហើយគេហៅថាជីវិតមួយបំពន់ជីវិតមួយគឺលើផែនដីនេះគ្រប់គ្នាវាអញ្ចឹងមានពេលខ្លះយើងស៊ីគេហើយមានពេលខ្លះគេក៏ស៊ីយើងវិញដែរខ្ញុំចាប់ផ្ដើមយកចុងឈើនោះឆ្កឹះគន្លឹះសន្ទះទ្វារលបឲ្យរបើកឡើងទាំងបុកពោះភឹបភឹបជាប់ជានិច្ចនិងត្រៀមវាយវាឲ្យស្លាប់ភ្លាមតែម្ដងនៅពេលវាអាចក្បាលចេញមកខ្ញុំមិនប្រើផ្គាក់សម្រាប់កាប់វាទេព្រោះផ្គាក់ខ្ញុំផ្លែតូចបងខ្លីខ្លាចកាប់វាមិនទាន់ហើយបែរជាវាហក់មកចាក់ខ្ញុំមុនទើបខ្ញុំប្រើដំបងឈើនេះវិញដែលគិតថាបើវាខុសពស់នោះក៏លោតមកបណ្ដាលខ្ញុំដែរពេលនោះបើសិនជាមានអ្នកណាលោតមើលកាយវិការវាសម្លាប់ពស់របស់ខ្ញុំគេច្បាស់ជាសោករឹងពស់ជាមិនខានព្រោះខ្ញុំដូចជាហ៊ានផងខ្លាចផងតែខ្លាចច្រើនជាងហ៊ានហើយរត់ឆ្លេះឆ្លាលោតចុះឡើងជុំវិញលោតមិនដាច់ស្រេចថាត្រូវធ្វើយ៉ាងណាខ្ញុំក៏ភ្លេចភ្នែកលើកដំបងឈើនៅសំពងភ្លាមនៅពេលដែលពស់លូនក្បាលចេញមកសំពងហើយសំពងទៀតតើតែក្បាលពស់នោះមិនលេចកប់បាត់ទៅក្នុងដីហើយខ្លួនវាលែងរើបំរះដូចមុនទើបខ្ញុំឈប់សំពងខ្ញុំអង្គុយហត់មួយសន្ទុះសម្លឹងមើលក្រែងពស់នោះវារស់ឡើងវិញតែក្រោយពីឃើញវាស្លាប់មែនទែនហើយទើបខ្ញុំយកលបទៅដាក់នៅបាយអូត្រង់កន្លែងដើមឲ្យគេវិញហើយត្រឡប់មកកាត់ក្បាលពស់យកទៅកប់ចោលយ៉ាងប្រុងប្រយ័ត្នខ្ញុំកាប់មែកឈើមួយមកពុះជ្រៀកធ្វើជាកំបុតហើយឆ្វាយរវើពុះនោះត្បុតយ៉ាងជាប់ល្អទើបយកទៅកងអាំងលើភក់ភ្លើងភ្លាមដោយមិនចាំបាច់យកស្បែកចេញឡើយតាមទម្លាប់អ្នកស្រុកនោះកងកែបឬពុះគេអាំងមិនដែលបកស្បែកទេព្រោះគេថាខ្លាញ់នៅជាប់នឹងស្បែកនឹងឯងកាលណាបកមុខជាអស់ឆ្ងាញ់ហើយវាចាក់តែពពួកសត្វដែលមានរោមប៉ុណ្ណោះនៅពេលដែលចិត្តឆ្អិនខ្ញុំឃើញខ្លាញ់វាឡើងជួហៀតាមស្បែកស្រក់ទៅលើភ្លើងមែនហើយគិតថាពស់ដែលប្រវែងជិត2ម៉ែត្រនោះបាក់កាត់ស្លតែមួយថ្ងៃមួយចំអាមបានមិនតិចថ្ងៃទេថ្ងៃរសៀលបន្តិចប្រពន្ធខ្ញុំនាំកូនមកលេងដោយមានយកពោតស្ងោរនឹងដំឡូងមកផ្ញើខ្លះផងហើយខ្ញុំក៏កាត់ពស់ដែលឆ្អិនហើយឲ្យយកត្រឡប់ទៅវិញពាក់កណ្ដាលព្រមទាំងនិយាយរឿងវាយពស់នោះឲ្យគេស្ដាប់ដែរប្រពន្ធខ្ញុំនឹកអស់សំណោចហើយលន់មាត់ថាបើមានម៉ាស៊ីនថតកុនទុកមិនដឹងជាល្អមើលយ៉ាងណាទេឆ្លៀតឱកាសនោះប្រពន្ធខ្ញុំក៏បានប្រាប់បន្ថែមថាប្រហែលថ្ងៃនេះមានប្រុសអ្នក17មេសា2នាក់លួចរត់ពីគុកព្រៃកន្លែងហើយគេតាមមកទាន់ដល់ភូមិឈូកនេះគេនាំគ្នាស្ទាក់បាញ់ស្លាប់នៅទីលានសម្រាប់បញ្ជាន់ស្រូវក្នុងពំលុកចំបាំងដែលគេទុកឲ្យគោស៊ីព្រោះអ្នកទាំងពីរនោះរត់ទៅពួននៅទីនោះខ្ញុំស្លុតចិត្តការបានលើដំណឹងនេះហើយនឹកថាចាប់ពីពេលនេះទៅស្ថានភាពកាន់តែអាក្រក់ដោយពាក្យជនដែលឲ្យត្រីប្រពន្ធខ្ញុំនោះមែនហើយតែពស់ដែលខ្ញុំវាយបានយកមកអាំងនោះគឺស្អែកឡើងកាន់កាត់ស្លោបានតែមួយកងប៉ុណ្ណោះឯសល់ប្រមាណត្រូវស្វាលោកស៊ីបាត់នៅពេលដែលខ្ញុំភ្លេចខ្លួនរវល់តែដើរយាមនៅខាងចុងស្រែនេះបានចំនេះបានចំជាបានពីក្អែកចែកទៅតាវ៉ៅមែនទោះបីជាខ្ញុំមិនបានទៅចូលរួមដកស្ទងជាមួយគេដូចមុនក៏ដោយតែខ្ញុំនៅចាំស្រែឯបឹងឆ្កែស្អុយនោះលុះត្រាតែដល់ស្រូវពំទើបគេដកខ្ញុំចេញដោយដាក់អ្នកផ្សេងមកជំនួសវិញខ្ញុំស្មានតែគេឲ្យធ្វើអ្វីផ្សេងក្រៅពីនោះតែវើមកគេនៅតែឲ្យទៅចាំចំការទៀតគ្រាន់តែជាចំការដំឡូងដែលនៅឆ្ងាយពីភូមិប្រហែលនឹងបឹងឆ្កែស្អុយនោះដែរនេះទំនងជាគេយោគយល់ខ្លះថាមកពីខ្ញុំមានរោគឬដងដែលពិបាកនឹងធ្វើការដូចគេទើបគេបដូរសិនឲ្យមកនៅចាំចំការវិញប៉ុន្តែទោះបីជាចាំចំការដំឡូងនោះមិនសូវព្រួយខ្វល់ថាមានវងស្វាចូលមកអុកឡុកក្រៅតែពីជ្រូកព្រៃមួយមុខក៏ដោយតែខ្ញុំនៅមានក្តីបារម្ភច្រើនដែរ
ព្រោះនៅជុំវិញខ្ទមដែលគេឲ្យខ្ញុំដេកចាំនោះមានសត្វតែដើមស្រឡៅងាប់ជាច្រើនខ្ញុំនឹកបារម្ភខ្លាំងដើមស្រឡៅដែលសត្វតែមានកម្ពស់ពី20ទៅ30ម៉ែត្រនោះត្រូវខ្យល់បោករលំមកលើខ្ទមដែលខ្ញុំដេកព្រោះវាយល់យោគចុះឡើងគួរឲ្យស្រួលពោះវាណាស់តែគេបានអះអាងនិយាយប្រាប់ខ្ញុំថាដើមស្រឡៅនោះពិតជាមែនតែងាប់ងាប់តែវាចាក់ឫសជ្រៅមមទោះខ្យល់បោកយ៉ាងណាក៏មិនរលំដែរកុំឲ្យខ្ញុំព្រួយឲ្យសោះក្រោយពីខ្ញុំបានទៅដេកចាំយាមចំការនោះ 4-5 ថ្ងៃក៏ឃើញវាយ៉ាងនឹងមែនគឺនៅពេលដែលមានខ្យល់បក់មកម្ដងដើមស្រឡៅទាំងនោះគ្រាន់តែយល់រំជួយខាងចុងតែបន្តិចប៉ុណ្ណោះហើយនៅឈររឹងប៉ឹងត្រង់ផ្លឹងវិញដដែលសូម្បីតែមេឃតូចៗក៏មិនឃើញបាក់ធ្លាក់មកដែរប៉ុន្តែស្រាប់តែប្រហែលថ្ងៃក្រោយមកខ្ញុំបានជួបនឹងហេតុការណ៍មួយដែលគួរឲ្យតក់ស្លុតរន្ធត់មែនទែនគឺថ្ងៃមួយកូនស្រីទី2របស់ខ្ញុំដែលនៅក្នុងអង្គភាពកងចល័តឃុំបានមកលេងផ្ទះហើយម្ដាយគេបានប្រើឲ្យយកពោតលីងឆាំងស្ករយកមកឲ្យខ្ញុំនៅក្នុងឱកាសនោះខ្ញុំបានឲ្យកូនស្រីខ្ញុំចាំខ្ទមបន្តិចហើយខ្ញុំឆ្លៀតទៅលើកលបមួយដែលខ្ញុំដាក់ក្នុងប្រឡាយខាងក្រោយចំការក្រោយបានត្រីឲ្យកូនយកទៅផ្ញើម្ដាយគេវិញក្រែងបានត្រីឲ្យកូនយកទៅផ្ញើម្ដាយគេវិញពេលនោះបរិយាកាសហាក់ដូចជាថ្លាស្រឡះល្អសោះប៉ុន្តែគ្រាន់តែខ្ញុំដើរចេញផុតពីខ្ទមពេលណាផ្ទៃមេឃប្រែជាអ៊ូអាប់ហើយមានខ្យល់បក់បោកខ្លាំងៗមកភ្លាមៗដោយបានពាក់កណ្ដាលផ្លូវទៅហើយខ្ញុំខ្ជិលបោកត្រឡប់ក្រោយវិញហើយប្រញាប់ដើរកាន់តែលឿនដើម្បីសម្ដៅទៅកន្លែងដាក់ធ្នូឲ្យបានឆាប់ដោយគិតថាអាចនឹងត្រឡប់មកដល់ខ្ទមវិញទាន់មុនបើសិនជាមានភ្លៀងធ្លាក់ប៉ុន្តែខ្យល់បក់បោកមកពេលនោះមិនសូវជាសពមួយដងមិនដូចជាសពមួយដងនោះឡើយគឺគ្រាន់តែខ្ញុំទៅដល់ប្រឡាយដាក់លបស្ទើរមិនទាន់ស្រួលបួលផងស្រាប់តែខ្ញុំមើលទៅជើងមេឃឃើញខ្មៅជុំទិសទាំងអស់ព្រមទាំងសន្ធឹកខ្យល់កឹកកឹកស្ទើរបែកព្រៃស្ទើររបាក់ព្រៃព្រមបាត់កោរន្ទះលាន់រំពងផងនោះធ្វើឲ្យខ្ញុំនឹកបារម្ភព្រួយថាប្រកបជានឹងមានជួបភ្លៀងដ៏ធំបក់បោកមកក្នុងពេលឆាប់ៗនេះមិនបង្អង់ខ្ញុំក៏លើកកូនលបដែលមានជាប់កូនព្រៃអណ្ដែងឬកូនឬ4-5ព្រមទាំងក្តាមផងប្រុងចាក់ចេញវិចនឹងជាក្រមាយកទៅផ្ញើកូនប៉ុន្តែមិនទាន់បានចាក់ត្រីផងផ្ជុះខ្យល់កម្លាំងបានបក់បោកមកទៅហើយធ្វើឲ្យបរិយាកាសកាន់តែខ្មៅអ៊ូអាប់មែនទែនហើយដើមឈើនានាចាប់ងើទុនបក់បោកស្ទើររៀបក្រាបទៅដល់ដីនិងមានបាក់រលំប្រៅប្រៅជាបណ្ដាបណ្ដាយកសភាពការមិនស្រួលខ្ញុំក៏លើកលបមីរត់បកត្រឡប់ក្រោយវិញយ៉ាងលឿនព្រោះមើលពីចម្ងាយទៅឃើញដើមស្រឡៅងាប់ខ្ពស់ខ្ពស់ដែលនៅជុំវិញខ្ទមចាំចំការដំឡូងរបស់ខ្ញុំនោះកំពុងតែយល់យោគរកកលនឹងបាក់រលំម្ដងបើសិនជាវារលំទោះមួយដើមណាថឹបនៅជ្រុងណាក៏ដោយច្បាស់ជាសង្កត់មកលើខ្ទមខ្ញុំជៀសមិនរួចឡើយហើយកូនស្រីដែរខ្ញុំឲ្យនៅចាំលើខ្ទមនោះច្បាស់ជានឹងមានគ្រោះថ្នាក់ក្រោយតែខ្ញុំរត់មិនទាន់ដល់មាត់ច្រកចំការផងសំឡេងដើមស្រឡៅក៏បាក់រលំលន់លឺខ្ទមដោយរន្ទះភ្លាមធ្វើឲ្យខ្ញុំកាន់តែតក់ស្លុតមែនទែននឹកថាប្រកបជារលំចំខ្ទមរបស់ខ្ញុំនោះហើយហើយទន្ទឹមនោះក៏មានដើមឈើផ្សេងទៀតរលំបាំងទាំងផ្លូវខ្ញុំនិងខ្លះទៀតបាក់ធ្លាក់វាសង្កត់មកលើខ្លួនខ្ញុំទៀតផងតែខ្ញុំបានស្ទុះលោតរំលងឆ្លងផុតដោយភ័យតក់ស្លុតជាខ្លាំងធម្មជាតិព្រៃព្រឹក្សាពេលនោះសែនសាហាវយងក្នុងដែលខ្ញុំមិនធ្លាប់ជួបប្រទះទេតាំងពីមុនមកហើយត្រូវភ្ជួរបក់បោកអង្រួនខ្លាំងខ្លាពេកទោះបីយ៉ាងណាក៏ដោយក៏ខ្ញុំនៅរត់កាត់ដើមឈើដែលកំពុងបាក់វុវីដោយស្រែកហៅរកូនបណ្ដាព្រោះមើលទៅឃើញច្បាស់ថាចុងដើមស្រឡៃមួយនោះបានធ្លាក់បាក់សង្កត់ខ្ទមខ្ញុំរលំខូចខ្ទេចខ្ទីទៅហើយខ្ញុំកាន់តែតក់ស្លុតរត់ផុតមែនទែនដោយស្មានតែកូនស្រីខ្ញុំត្រូវឈើសង្កត់ស្លាប់នៅក្នុងខ្ទមនោះប៉ុន្តែពេលដែលខ្ញុំចូលទៅលើកបំណែកខ្ទមនោះរកមើលបែរជាមិនឃើញកូនសោះដោយនឹកបារម្ភក្រែងកូននោះប៉ែងតាមខ្យល់បក់បោកចេញពីខ្ទមទៅធ្លាក់ទៅនៅកន្លែងណាផ្សេងទៀតខ្ញុំក៏រត់ឆ្លេះឆ្លាស្រែកហៅកូនដូចមនុស្សស្លោឈាមនៅកណ្ដាលបរិយាកាសធម្មជាតិដ៏សែនតក្កលាហល់នោះដល់ខំស្រែកប្រកោកហៅយ៉ាងណាក៏នៅតែមិនលឺសំឡេងកូនឆ្លើយតបវិញខ្ញុំក៏នឹកថាកូនស្រីប្រកាសជាត្រូវដើមឈើធ្លាក់បាក់សង្កត់ពីលើស្លាប់នៅជ្រុងណាមួយក្នុងដីចំការនោះហើយហើយពិតជាមិនងាយរកឃើញទេព្រោះភ្ជុះខ្យល់នៅតែបក់បោកព្រមទាំងបរិយាកាសស្ថិតនៅក្នុងភាពស្មុគស្មាញយ៉ាងនេះទើបខ្ញុំសម្រេចចិត្តរត់ចោលចំការដំឡូងដែលត្រូវខ្យល់បក់បោកស្ទើររប៉ាំងរលឹងដើមនឹងឫសខ្ទេចខ្ទីនោះត្រឡប់ទៅផ្ទះវិញដោយទម្លាក់លបត្រីចោលមិនហ៊ានឲ្យគេឃើញទេខ្លាចគេចោទថាបែបនេះបែបនោះគោលបំណងខ្ញុំគឺចង់ទៅប្រាប់ប្រធានភូមិឲ្យដោះស្រាយជួយរកកូនខ្ញុំដែលបាត់ខ្លួននៅកណ្ដាលភ្ជុះភ្លៀងនោះនិងឲ្យគេជួយធ្វើខ្ទមសាជាថ្មីផងព្រោះខ្ទមមុនត្រូវដើមស្រឡៅបាក់ធ្លាក់គ្របសង្កត់ខ្ញុំពិតជាគ្មានកន្លែងជ្រកនៅសម្រាប់ចាំចំការនោះឡើយ
ប៉ុន្តែជួនអីជាត្រឡប់ទៅដល់ផ្ទះខ្ញុំក៏បានធូរស្រាលក្នុងចិត្តវិញបើឃើញកូនស្រីទី2នោះនៅអង្គុយអាំងភ្លើងក្រោមខ្ទមដោយគ្មានគ្រោះថ្នាក់អ្វីឡើយគេបានប្រាប់ខ្ញុំថាក្រោយដល់ឃើញភ្ជុះខ្យល់បក់បោករំជួយខ្ទមគេក៏ភ័យហើយក៏ប្រញាប់រត់ចុះពីខ្ទមនិងរត់ត្រឡប់ទៅផ្ទះទាំងកណ្ដាភ្ជុះភ្លៀងខ្យល់ក្រោយដែលខំស្រែកប្រាប់ខ្ញុំច្រើនដងដែរតែមិនលឺបន្ទាប់មកប្រធានភូមិភីនោះក៏មិនឲ្យខ្ញុំត្រឡប់ទៅចាំចំការនោះទៀតទេគឺគេចាត់ឲ្យអ្នកមូលដ្ឋានចាស់ដែលចេះធ្វើខ្ទមទៅជំនួសវិញប៉ុន្តែទោះបីយ៉ាងណាក៏ខ្ញុំលបគិតដោយស្ងាត់ស្ងាត់ខ្លួនឯងថាការដែលគេឲ្យទៅចាំចំការដំឡូងនៅក្រោមដើមស្រឡៅនោះគឺគេពិតជាចង់ឲ្យខ្ញុំស្លាប់ដោយត្រូវដើមឈើបាក់សង្កត់តែប៉ុណ្ណោះព្រោះបើទោះបីជាខ្ញុំមិនមែនជាទាហានក៏ជាបញ្ញវន្តដែលទិញអង្គការត្រូវតែកំចាត់ចោលដែរគ្រាន់តែប្រហែលគេនៅរងចាំបទបញ្ជាពីថ្នាក់លើនៅរវាងចុងឆ្នាំនេះក៏មិនដឹងបន្ទាប់មកជាយ៉ាងណាក៏ដល់ក៏ស្អែកឡើងខ្ញុំត្រូវគេចាត់តាំងឲ្យទៅប្រមូលផលស្រូវដឹកយកមកដាក់ទីលានបញ្ជាន់ដែរព្រោះនៅរវាងខែវិច្ឆិកានោះដល់រដូវចម្រូតទៀតហើយតែម្ដងនេះគេមិនឲ្យខ្ញុំនៅយាមប្រចាំការឯទីលានបញ្ជាន់ដូចមុនទៀតទេព្រោះតាំងពីមានអ្នក17មេសា2នាក់រត់ចេញពីគុកព្រៃកន្លែងត្រូវគេតាមមកបាញ់សម្លាប់នៅទីនេះគេមានការប្រុងប្រយ័ត្នសារជាថ្មីគឺគេខ្លាចមានអ្នកលួចរត់មកទៀតហើយមកជួបនឹងខ្ញុំដែលជា17មេសាដូចគ្នាអាចជួយលាក់បំពួនគ្នាជាយថាហេតុទើបគេដាក់អ្នកមូលដ្ឋានចាស់ដែលមានគោចំហររឹងប៉ឹងជាទីបងឯកបដិវត្តរបស់គេឲ្យមកយាមប្រចាំការវិញវាគ្រាន់តែជាការគិតព្រួយរបស់ពួកគេប៉ុណ្ណោះតែសម្រាប់ខ្ញុំខ្ញុំពិតជាមិនហ៊ានធ្វើអ្វីឲ្យខុសឬលបលួចលាក់បំពួនជួយអ្នកណាឡើយដោយពាក្យគេថាសក់អ្នកណាក្បាលអ្នកនឹងគឺម្នាក់យកទៅរស់រៀងខ្លួនបើពុំដូច្នោះទេមុខជាត្រូវស្លាប់ផុតពូជាមិនខានសម្រាប់ខ្ញុំអ្វីក៏អាចពុះពីលុតដំបានទាំងអស់ទោះតែរឿងក្របះស្រែកគ្រាមមួយប៉ុណ្ណោះដែលពិបាកនឹងទ្រាំឲ្យតែកាលណាមើលឃើញប្រពន្ធកូនមានទឹកមុខស្លាំងស្លេកដែលហូបបាយសម្លរមិនឆ្អែតនោះខ្ញុំសែនអន្ទះអន្ទែងចំបែងចិត្តពន់ប្រមាណគួរផ្សំនឹងខ្លួនឯងដេកគោពោះរាល់យប់ព្រោះរបបនៅផ្ទះបាយរួមនីរដូវច្រូតកាត់នេះមានតែបបោប៉ុណ្ណោះធ្វើឲ្យខ្ញុំគិតច្នៃថាត្រូវតែរកអ្វីបន្ថែមទៀតដើម្បីឲ្យគ្រួសារបានធន់ក្រពះខ្លះខ្លះខ្ញុំក៏សម្រេចចិត្តទៅលើបកដំឡូងសមូហភាព2-3យប់ជាប់គ្នាយកមកលួចស្ងោឲ្យកូនប្រពន្ធហូបកុំឲ្យហែវពេកតែមិនមែនជាដំឡូងនៅចំការដែលខ្ញុំទៅចាំក្រោមដើមស្លៅបាក់សង្កត់ខ្ទមនោះទេគឺជាចំការដំឡូងនៅជិតមាត់ស្ទឹងមិនឆ្ងាយពីជីភូមិប៉ុន្មានហើយដែលពីមុនប្រពន្ធខ្ញុំត្រូវគេចាត់តាំងឲ្យទៅចាំម្ដងម្កាលដែរតាំងតែពីប្រពន្ធខ្ញុំត្រឡប់មកពីដេកពេទ្យវិញចំការនោះមានគេយាមឃ្លាំមើលខ្លះៗតែពេលថ្ងៃប៉ុណ្ណោះឯពេលយប់គ្មានអ្នកណាទៅដេកចាំយាមទេបណ្ដាលឲ្យជ្រុកលួចចូលមកឈ្មោះកកាយយ៉ាងណាក៏មិនអស់ដែរហើយដើមចាស់ដែលគេកាត់មើមយកទៅនឹងដល់ដើមថ្មីរាប់មិនអស់នោះបានដុះសារឡើងវិញទ្រុបទ្រុលផ្ដល់ជាមើមបន្តគ្នាមិនដាច់ដូច្នេះពេលដែលខ្ញុំទៅលួចបកពី3ដងនោះគ្មានអ្នកណាចាប់ផ្លឹកឡើយព្រោះគេស្មានតែជ្រុបព្រៃកាយស៊ីមែនហើយចំពោះរូបខ្ញុំនេះក៏គ្មានអ្នកណានឹកគិតនិងសង្ស័យមកលើដែរព្រោះគេធ្លាប់តែឃើញខ្ញុំនៅស្ងៀមនោះនោះធ្វើមិនដាច់បង្ហៀមចូលទៅក្នុងចំការដំឡូងព្រៃយប់អត្រៀតស្ងាត់នោះដោយនៅក្នុងព្រៃនេះឲ្យតែយប់ហើយមិនសូវមានអ្នកណាហ៊ានចេញដើររហិតរហូតទេវាចាក់តែមានការចាំបាច់ខ្លាំងដែលជាមិនរួចក្រៅពីនោះគេសង្ងំនៅតែនៅលើផ្ទះគឺទី1ខ្លាចសត្វព្រៃនិងទី2ខ្លាចខ្មោចឯចៅព្រៃនោះគេមិនខ្លាចទេព្រោះគេជឿថានៅក្នុងរបបបដិវត្តន៍នឹងពិតជាគ្មានចៅព្រៃអីនោះទេបើញ៉ាំថាទៅ3ដងហើយគេមិនដឹងរំលងពីយប់ក្រោយមកនៅប្រមាណជាម៉ោង12អត្រាខ្ញុំក៏រៀបចំខ្លួនទៅលួចបកដំឡូងនៅចំការនោះទៀតព្រោះដំឡូងដែលបកមកពីថ្ងៃមុនស្ងោហូបអស់ហើយក្រោមខែភ្លឺរបាំងរបាំងខ្ញុំដើរកាត់វាលព្រៃរបស់មួយមុនទៅដល់ចំការដំឡូងនោះដោយនៅដៃមានកាន់កូនផ្គាក់តូចសម្រាប់កាប់គាស់កាយមួយដំឡូងនិងថង់មួយសម្រាប់ដាក់ក្នុងលក្ខណៈប្រយ័ត្នប្រយែងណាស់ដែរប៉ុន្តែលើកនេះខ្ញុំបានជួបនឹងហេតុការណ៍អាក្រក់មួយដែលគួរឲ្យភ័យបំផុតមែនទែនគឺនៅពេលដែលខ្ញុំទៅដល់ចំការកំពុងគាស់កាយមួយដំឡូងដាក់ពេញចិត្តពេញថង់ហើយនោះស្រាប់តែមានពន្លឺភ្លើងហ្វាបាញ់ឆ្វាឆ្វាយមកលើព្រមទាំងមានសម្លេងមនុស្ស 2-3 នាក់ជជែកគ្នាតិចតិចល្មមខ្ញុំស្រាប់បានថាសម្លេងបាក់ដើមដំឡូងបាញ់មិញប្រកបជាជួបព្រៃវាចូលមកលួចឈ្មោះកាយទៀតហើយលើសូននៅម្ដុំត្រង់មួយគុំធំនោះឯងសម្លេងមួយទៀតបន្តមែនហើយឲ្យតែឃើញច្បាស់អញដាក់តែមួយព្រួញស្នាទៅមុខជាវាប្រកាច់ស្លាប់នៅកន្លែងនឹងហើយមិនអាចរត់រួចទេព្រួញស្នាម្ដងនេះអញចលក់ថ្នាំពឹសខ្លាំងជាងមុនឆ្ងាយណាស់គ្រាន់តែលើសម្លេងជជែកគ្នានោះខ្ញុំត្រជាក់ខ្លួនស្រេបបែបដងលុតរំដំប្រដេញគ្នាភ្លាមព្រោះដឹងថានោះជាក្រុមប្រមាញ់របស់ភូមិនាំគ្នាដើរមកមើលបាញ់ជ្រុកព្រៃដែលចូលមកលួចកាយស៊ីដំឡូងតាមចំការនៅពេលយប់ពុតហើយព្រោះខ្ញុំស្គាល់សម្លេងច្បាស់ឯភ្លើងហ្វានោះមិនមែនភ្លើងពើទេជាភ្លើងចង្កៀងអាគុយឬថ្មស្អុយដែលមានអំពូលពាក់លើក្បាលសម្រាប់ឆ្លុះសត្វមើលពីចម្ងាយ
ភ្នំដែលជាពលិមួយឆ្វាចទៅលើខ្ញុំអំបញ្ញមិញខ្ញុំជឿថាច្បាស់ជាគេមើលឃើញខ្ញុំហើយគឺខ្ញុំស្លៀកខោខ្មៅជើងវែងពាក់អាវព្រៃអ៊ីពណ៌ចាស់ពពួកដែលបានមកពីគុកព្រៃកន្លែងនិងជួតក្បាលក្រមាធំក្រមាងរុំស្ទើរចិត្តមកការពារកុំឲ្យមូសឬក្អាតសុចរួមខាំទៅខ្ញុំខំក្រាបលើគុណដំណងទម្លាក់ផ្កាក់ចុះទៅលើស្មៅលែងធ្វើចលនាប៉ុន្តែក្នុងទ្រូងបេះដូងលោតបុកខ្លាំងៗស្ទើរធ្លាយចេញមកក្រៅនៅពេលដែលភ្លើងហ្វារបស់ពួកប្រមាញ់ចេះតែរេចុះរើឡើងមិនហ៊ូពីម្ដុំគុំដំឡូងដែលខ្ញុំពួននោះសោះទោះបីជាមូសសុចក្អាតហើរឡោមព័ទ្ធរួមខំមុខនឹងចុងជើងខ្ញុំដែលគ្មានពាក់ស្បែកជើងយ៉ាងណាក៏ខ្ញុំមិនហ៊ានលើកដៃទៀតឬកំរើកអេះឲ្យលឺសូរសម្រាប់សោះឡើយព្រោះមិនត្រឹមតែពន្លឺភ្លើងនៅរេឆ្វេះចុះឆ្វេះឡើងប៉ុណ្ណោះខ្ញុំថែមទាំងលឺសូរសម្ដែងពួកគេជជែកគ្នាទៀតថាមែនអបិញមិញលឺសូរឥឡូវស្រាប់តែស្ងាត់ជ្រាបប្រហែលជាវាសងំហើយខ្ញុំចាប់ផ្ដើមគិតសាជាថ្មីថាពួកនោះប្រហែលជាមើលមិនទាន់ឃើញខ្ញុំច្បាស់ទេព្រោះនៅពីមុខគុំដំឡូងដែលខ្ញុំក្រាបពួននោះមានដើមស្មៅដុះវែងៗប្រទាក់ប្រទែងគ្នាជារបាំងហើយចម្ងាយពីច្រកផ្លូវដែលពួកប្រមាញ់ឈរមកកាន់កន្លែងខ្ញុំមានរយៈប្រហែលជា10ម៉ែត្រឯណោះម្ល៉េះហើយពលិភ្លើងចន្លោះដែលឆ្លងកាត់ស្លឹកនៅដើមដំឡូងជាច្រើនព្រមទាំងស្មៅស្មុកស្មាញផងនោះមិនអាចឲ្យពួកគេឃើញច្បាស់ថាខ្ញុំជាអ្វីឡើយអស់រយៈប្រហែល10នាទីដែលខ្ញុំខំក្រាបសងំស្ងៀមពោះសត្វល្អិតរោមខំរមាស់ស្ទើរញាក់សាច់យ៉ាងណាក៏ដោយប៉ុន្តែនៅពេលដែលខ្ញុំឃើញពន្លឺភ្លើងហ្វារៀងរេបែកជ្រុងចេញពីនោះទៅស្រាប់តែខ្ញុំទទួលអារម្មណ៍ថានៅចុងជើងខ្ញុំដូចជាមានសត្វអ្វីមួយវាកាត់ពីលើរៀងទន់ទន់ត្រជាក់ត្រជាក់បើមិនពោះក៏ជាដង្កូវអ្វីម្យ៉ាងដែរព្រោះនៅទីនោះបើសើមចូលទៅដោយទឹកសន្សើមដែលស្រក់ចុះពីស្លឹកដំឡូងធ្វើឲ្យមានសត្វប្រឡាត់វាចុះឡើងមិនទៀងទេហើយពេលនោះជើងខ្ញុំក៏រសាបស្រីវព្រឺលើករលាស់ទៅធាក់ភ្លាមដោយមិនបានគិតធ្វើឲ្យដើមដំឡូងដែលរីលើដីលាន់លឺសូរសម្រាប់ឡើងដែរឯភ្លើងហ្វារបស់ពួកប្រមាញ់ក៏បែរេឆ្វាត់ឆ្វាច់ត្រឡប់មកវិញយ៉ាងរហ័សព្រមជាមួយពាក្យបញ្ជូនថានោះវានៅត្រង់គុំដំឡូងនោះហើយបាញ់ទៅ